តំបន់ទឹកធ្លាក់ Niagara Fall មក Niagara Fall ឡងទៀតហើយមក5អង្គហើយញាតិញោម3អ្នកឥឡូវនឹងបែកនេះអស់នៅចូលណារកមានតកុយនៅអាកាសធាតុតិចល្មមមិនតិចពេកមិនស្ដៅពេកហើយមនុស្សមើលច្រើនមកលេងច្រើនកន្លែងទឹកភ្នាក់Thank you.
my phone with me. You don't want to be holding it out, so it does get wet.